ពោជធំលើកម្មវិធីបាត់បាត់ស៊ីទីទុយទុយទាំងបងបាទសឹងជ្រៀងលេងដើម្បីកំដរថ្ងៃជួបប្រិយមិត្តកំពុងសម្រាប់ព្រឹកតើបាទប្រជុំម្ចាស់ផងដែរបាទជំនួយហូបហូបសិតសុនហើយមានទីពងពងនេះ ជាបងខាងរាជញញឹមញឹមសម័យជាតិនេះអរគុណគុណគុណជីវិតស្នាប់ជួយបន្តទៅ